ដែលអ្នកទាំងគ្នាថ្ងៃនេះពីសាលា Ecamp School មានអ្វីមកចែកម្លេះអ្នកអនតិចពាក់ព័ន្ធជាមួយនឹងប្រធានបទមួយដែលយើងនិយាយថាហេតុអ្វីបានជាយើងចូលចិត្តអ្នកដែលរៀនសំណង់ចូលចិត្តទៅធ្វើការងារនៅការដ្ឋានអញ្ចឹងណាអញ្ចឹងប្រធានបទមួយនេះគឺជាចំណុចសំខាន់ទៅពាក់ព័ន្ធជាមួយនឹង Site Engineer ឬក៏ Site Manager ហេតុអីបានគាត់ចូលចិត្តទៅធ្វើការងារនៅការដ្ឋានហើយមួយទៀតវាអាចពាក់ព័ន្ធជាមួយនឹងអ្នកដែលគាត់រៀនសំណង់ឆ្នាំទី1ទី2ទី3ទី4ទី5ទាំងអស់គាត់គិតថាពេលគាត់រៀនចប់គាត់នឹងទៅរៀនគាត់នឹងទៅធ្វើការនៅការដ្ឋានហើយអញ្ចឹងគឺខ្ញុំឲ្យជា idea មួយហើយហេតុអ្វីបានជាគាត់ចូលចិត្តបែបហ្នឹងអញ្ចឹងណាបាទអញ្ចឹងយើងចូលទៅប្រធានបទរបស់យើងតែម្ដងទី1អ្វីដែលខ្ញុំនិយាយនោះគឺហេតុអីបានគាត់ចូលចិត្តទៅធ្វើការនៅការដ្ឋានដោយសារថាទី1គឺចង់ដឹងអំពីការងារជាក់ស្ដែងដែលខ្លួនបានសិក្សាហ្នឹងធៀបជាមួយនឹងដែលគាត់រៀនបានជាក់ស្ដែងហើយនឹងធ្វើការងារជាក់ស្ដែងហ្នឹងតើវាដូចគ្នាឬក៏អត់អញ្ចឹងគឺគាត់ចង់ដឹងអាហ្នឹងណាទី2ការងារហ្នឹងស្រួលធ្វើព្រោះយើងអាចមើលឃើញជាក់ស្ដែងអញ្ចឹងណាព្រោះយើងអាចមើលឃើញនឹងភ្នែករបស់យើងគេសង់អញ្ចឹងគេធ្វើអញ្ចឹងគេធ្វើអញ្ចឹងគឺបានលទ្ធផលអញ្ចឹងគឺមានន័យថាយើងឃើញលទ្ធផលជាក់ស្ដែងតែម្ដងអញ្ចឹងណាបាទមួយទៀតមានការងារជាច្រើនផ្នែកដែលយើងអាចធ្វើបានដូចជាការងារគ្រឹះការងារគ្រឿងបង្គុំឬក៏បូកបៀកលៀបឆ្នាំអីផ្សេងផ្សេងពីដានអីអាហ្នឹងយើងឃើញជាក់ស្ដែងយើងមានអារម្មណ៍ថាយើងសប្បាយចិត្តថាយើងឃើញជាក់ស្ដែងគេធ្វើអញ្ចឹងធ្វើអញ្ចឹងធ្វើអញ្ចឹងមែនទេវាមិនមែននៅលើប្លង់អញ្ចឹងណាបាទអាហ្នឹងគឺជាហេតុផលដែលគាត់ចូលចិត្តទៅធ្វើនៅការដ្ឋានមួយទៀតគាត់មានមោទនភាពនៅពេលដែលមានការងារមួយនៅក្នុងវិស័យសំណង់មានន័យថាគាត់រៀនហើយគាត់ចប់ទៅគាត់បានពាក់មួកសហ្នឹងគាត់ចូលរកការដ្ឋានហ្នឹងគាត់សប្បាយចិត្តគាត់មានមោទនភាពមែនទេមួយទៀតគាត់មានការគោរពមានន័យថានៅពេលដែលចូលការដ្ឋានទៅឥឡូវយើងឃើញច្រើនគាត់ហៅកម្មករហៅយើងឯងមេមេអូមេមកអូមេធ្វើចេះមេធ្វើចេះគឺមានន័យថាយ៉ាងហោចណាស់គឺយើងមានមោទនភាពខ្លួនឯងហើយមានការគោរពអញ្ចឹងវាមានហេតុផលជាច្រើនទៀតដែលយើងពិចារណាទៅថាគាត់រៀនសំណង់គាត់ចូលចិត្តទៅធ្វើការងារនៅការដ្ឋានអញ្ចឹងបាទអញ្ចឹងនៅពេលដែលគាត់ចូលចិត្តទៅធ្វើការងារនៅការដ្ឋានគាត់ត្រូវលើកគិតលើចំណុចអីគេខ្ញុំឲ្យជា idea មួយតើអ្នកចូលចិត្តការងារនោះដែរឬទេអញ្ចឹងត្រូវសួរខ្លួនឯងសិនកុំឃើញតែហេតុផលមួយផ្នែកទួចយើងបែរជាយើង focus ទៅលើនឹងយើងចាប់អារម្មណ៍ទៅលើនឹងដោយអត់សួរខ្លួនឯងអញ្ចឹងយើងឃើញគេប៉ុន្តែយើងអត់បានសួរខ្លួនឯងថាយើងចូលចិត្តការងារមួយនឹងដែរឬក៏អត់អញ្ចឹងខ្ញុំឲ្យជា idea មួយចំនួនសំណួរមួយចំនួនដែលត្រូវសួរខ្លួនឯងតើខ្លួនឯងចូលចិត្តធ្វើការងារនឹងដែរឬទេអញ្ចឹងសំណួររួមមានត្រូវមើលលើខ្លួនឯងថាស្រឡាញ់ការងារនោះដែរឬទេអញ្ចឹងយើងសួរខ្លួនឯងសិនយើងស្រឡាញ់វាអត់យើងស្រឡាញ់ការងារសាងសង់ដែរឬក៏អត់ព្រោះនៅក្នុងផ្នែកសំណង់វាមានច្រើនវាមានខាង design structure ណាខាងខាងអ្នកកណៈគ្រឿងបង្គុំអញ្ចឹងទៅគឺវាមានផ្នែកច្រើនវាមានអ្នកគូប្លង់ទៀតណាវាមាន QS អ្នកគិតតម្លៃទៀតវាមានការងារជាច្រើនទៀតច្រើនផ្នែកទៀតក្រៅពីការងារនៅការដ្ឋានអញ្ចឹងយើងត្រូវសួរសំណួរហ្នឹងទៅកាន់ខ្លួនឯងសិនតើយើងស្រឡាញ់វាដែរឬក៏អត់អញ្ចឹងណាទី1ទី2ចូលចិត្តការងារដែលគ្មានពេលសម្រាកដែរឬទេអញ្ចឹងសួរខ្លួនឯងសិនតើខ្លួនឯងសុខចិត្តចំណាយពេលមួយអាទិត្យ7ថ្ងៃលើការងារដែរឬទេសួរខ្លួនឯងសិនព្រោះអាហ្នឹងគឺជាអ្វីដែលខ្ញុំឆ្លងកាត់ហើយ7ថ្ងៃក្នុងមួយសប្តាហ៍ធ្វើការមិនមែន8ម៉ោងក្នុងមួយថ្ងៃទេវាសឹងតែ2ដល់10ម៉ោងទៅ4ដល់10ម៉ោងក្នុងមួយថ្ងៃទៀតហើយក្នុងមួយសប្តាហ៍ពេញទៀតតើយើងចូលចិត្តការងារបែបហ្នឹងដែរឬក៏អត់
ត្រូវសួរខ្លួនឯងសិនសំណួរទី3មានរាងកាយដែលស័ក្តិសមទប់ទល់ទៅនឹងភាពក្តៅត្រជាក់បានដែរឬទេអញ្ចឹងសួរខ្លួនឯងសិនតើខ្លួនឯងនេះមិនមែនប្រកាសតែចិត្តចង់ហើយតែងាកឈឺងាកអត់ស្រួលខ្លួនងាកផ្ដាសាយងាកអូក្តៅក្រុនល្ងាអញ្ចឹងសួរថាតើយើងមានរាងកាយដែលសមសួននៅក្នុងការងារដែលធ្វើនៅការដ្ឋានដែរឬអត់អញ្ចឹងយើងសួរខ្លួនឯងសិនមុននឹងយើងសម្រេចចិត្តថាយើងចង់ទៅការដ្ឋានយើងសួរខ្លួនឯងសិនអញ្ចឹងណាបាទសំណួរមួយទៀតមុខមាត់មានអំណាចមានមិត្តធំមានលក្ខណៈជាមេដឹកនាំកម្រិតណាអានេះគឺវាជាការងារបន្តបន្សំឯងវាមិនមែនជាចំណុចខ្លាំងទេប៉ុន្តែនៅពេលដែលគេសម្ភាសរើសជាស័យគេមើលទី1គឺមុខមាត់ណាបសម្បល់មានលក្ខណៈជាមេដឹកនាំកម្រិតណាពួកអីនៅក្នុងការដ្ឋានយើងដឹកនាំមនុស្សដែលគាត់អត់មានចំណេះដឹងគាត់ជាកម្មករគាត់ជាជាងគាត់មិនទាន់មានចំណេះដឹងមានន័យថាខ្ញុំមិនមែនមើងងាយគាត់ទេមានន័យថាគាត់អត់បានរៀនច្រើនទេគាត់ជាអ្នកចំការអញ្ចឹងទៅហើយគាត់មកធ្វើសំណង់អញ្ចឹងគឺការដឹកនាំវាមានលក្ខណៈខុសគ្នាខុសពីយើងដឹកនាំមនុស្សចេះមនុស្សដែលគាត់រៀនបញ្ញាបត្រយើងដឹកនាំកម្រិតម៉េចមនុស្សដែលគាត់រៀនកម្រិតធំចំណេះដឹងប៉ុណ្ណេះយើងដឹកនាំម៉េចយើងដឹកនាំមនុស្សចាស់ដែលគាត់ culture ចាស់យើងដឹកនាំម៉េចគឺវាមានការដឹកនាំខុសគ្នាអញ្ចឹងអាចំណុចមួយហ្នឹងក៏សំខាន់ដែរអញ្ចឹងយើងសួរខ្លួនឯងសិនតើខ្លួនរបស់យើងហ្នឹងមានអាហ្នឹងហើយឬនៅសំណួរទី5មានចិត្តរឹងមាំកម្រិតណាក្នុងការទទួលរងនៅសម្ពាធការងារទទួលរងនៅកម្រិតណានៅសម្ពាធការងារតើយើងអាចទប់បានកម្រិតណាអញ្ចឹងបើសិនតែសួរថាទឹកចិត្តរបស់យើងរងថ្ងៃនេះតើរឹងមាំកម្រិតណាខ្ញុំឧទាហរណ៍នៅពេលដែលធ្វើការដ្ឋានធ្វើកម្មករសុំឈប់អស់កម្មករត្រូវរកកម្មករតកែមកសួរយើងថាមិនក៏អត់មានការងារទៅមុខអីចេះអាហ្នឹងគឺជាសម្ពាធដាក់មកលើយើងទទួលបានអត់ក៏ទទួលបានទៅទៀតសួរថាចុះការងារនឹងមិនក៏យឺតហើយអត់ទាន់ schedule ហើយធ្វើអញ្ចេះមិនក៏ខុសធ្វើអញ្ចេះហេតុអីបានតែឯងធ្វើអញ្ចេះហេតុអីអញ្ចេះដឹកនាំកម្មករមានបញ្ហាបាត់លុយជាងកម្លាំងមនុស្សហើយធ្វើការតែគ្រប់ថ្ងៃក្នុងមួយសប្តាហ៍ចឹងសួរថាតើយើងទប់អាសម្ពាធនឹងបានឬនៅបើទប់បានអូខេយើងទៅទៀតអញ្ចឹងអានេះគឺជាចំណុចដាស់តឿនដែលខ្ញុំឆ្លងកាត់ចឹងខ្ញុំប្រាប់ទៅអ្នកអស់គ្នាអ្នកអស់គ្នាត្រូវសួរខ្លួនឯងសិនតើខ្លួនឯងមានអាចំណុចប្រមាណនឹងនៅក្នុងខ្លួនហើយនៅតែខ្លួនឯងអាចទប់ទល់នៅភាពក្តៅត្រជាក់នៅការឋាននឹងបានកម្រិតណាអញ្ចឹងណាបាទបើសិនជាអានេះគឺមិនមែនប្រាប់ពីមានន័យថាឲ្យអ្នកឲ្យនេះខ្លាចអូអត់ទៅឯងឡើងទៅឯងមែនទេសំខាន់ខ្ញុំឲ្យជា idea មុនអ្នកអស់នេះត្រូវគិតថាខ្លួនឯងមានអានឹងហើយនៅបើស្រឡាញ់ណាយើងធ្វើទៅបន្តមកទៀតយើងបំពន់ខ្លួនឯងយើងធ្វើខ្លួនឯងឲ្យមានសមត្ថភាពគ្រប់គ្រងក្នុងការដឹកនាំនៅការឋានចឹងណាបាទព្រោះចំណុចខ្លះវាអាចជាចំណុចល្អអាចខ្លះទៀតវាអត់សូវល្អអញ្ចឹងអ្នកអស់នេះអាណាល្អយកទុកទៅអូខេអរគុណច្រើនសម្រាប់ការទស្សនាវីដេអូឃ្លីបនេះអរគុណជួបគ្នានៅឃ្លីបបន្ទាប់ទៀត